ពីអតីតកាលកណ្ដាលនៃពលនោះប្រព័ន្ធចេញពីក្បាលនាងលៀនបីសាច់ដល់កណ្ដាលនោះវានឹងសង្កត់លើនាងវិញជាខ្លាំងហើយរំធត់ព្រឹងទ្រវក់នោះបាទគេឲ្យយើងចូលផ្ទះផងខ្សែភាពយន្តខ្នាតធំកំបងគេដែលថតនៅប្រទេសសង្ឃបុរី ខ្ញុំស្វាយច្រណាស់ដែលនាងជួយអភិរក្សជាតិណាស់ខ្មែរទីនេះគឺជានិមិត្តរូបប្របត្តិប្រទេសសង្គមពេលរៀនចប់តើមានទូរទស្សន៍ច្រើនណាដើម្បីជួយកសាងប្រទេសជាតិដោយសារភាពកតញ្ញូមិនខ្លាចអ្វីទេអាកូនខ្មោចស្មែនៅណាចូលចាំជួបម៉ែសំដែងដល់កំពូលតារាចម្រៀងពេញនិយមខេមរៈសិរីមុននិងកញ្ញាសុខពិសីព្រមទាំងតារាល្បីៗប្រចាំផលិតកម្មសាន់ដេជាច្រើនរូបទៀត ទោះម៉ែខ្ញុំជិះខ្មោចក៏ដោយក៏មិនត្រូវសម្រាប់គាត់ដែរចាប់បញ្ចាំនៅថ្ងៃទី 5 ខែវិច្ឆិកាឆ្នាំ 2011 នៅមហោស្រពចេនឡាតែមួយគត់ Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.